ង្គប្រសាសន៍ស្ដាយលើកខាងប្រណិតប្រាប់ប្រណមបង្គំចំពោះអង្គប្រសាសន៍ស្ដាសម្ពុទ្ធជាមកត់លសេចណរសាមេដៃទេតាពិសាស័យជុំសូមគោរពដល់លោកមេបាមេតាបីតាកូនប្រុសស្រីអស់លោកជាលោកតាលោកយាយហើយដល់លោកជំនាញអស់លោកគ្រប់ស្រីអច័កអចែអសោអធិអហិអបែកអមែកទាំងអស់ក្នុងឯរោងជ័យជុំសូមអត់ទោសបើមានខុសអ្វីសន្តានណភ័យដល់ផងព្រោះឥឡូវនេះម៉ោងទៅ7:10តលេងវែងពេកក្រែងក្រចប់ពោះម៉ោងទៅ10ចប់តែម្ដងហេតុនេះខ្ញុំសុំខំខាក់កាត់ខ្លីផងតែបើមាននៃឆ្កងដោយបាត់ណាសន្តានបងអូនទាំងអ៊ំទាំងអ៊ីញាតិមិត្តព្រៀបត្រាក្នុងរោងជ័យជាទីស្នេហាខ្ញុំសូមគោរពតាមលោកគ្រូអាចារ្យនិងកម្មរា20ជើងអាប់សបបកញ្ញាទីតាឡានណាកូនស្រីអត់ទីអាប់សបបទីតាអូននៅអាណាណាកូនស្រីជើងឡើងមកមកតថ្លៃថ្លៃមកតថ្លៃមកតសំដីជាមួយបងចាចាស្វាគមន៍មកមកដល់ហើយបងឯងមកជួបគូសាចាចាស្វាគមន៍មកមកដល់ហើយបងឯងមកជួបគូសាសងឬបងស្រែងហៅរកនួនល្អតើរូបប្រពងមានការអ្វីឱកាសល្អយាមល្អអ្នកបណ្ឌិតចិនសវណ្ណរិទ្ធមានបារមីចិនសវណ្ណរិទ្ធមានរាសីដល់លៃគូស្វាមីភរិយាថ្មីកូនលោកមេបាតាំងពេញសំគូនឹងកញ្ញាលឹមស្រីស្រស់សម្បត្តិរបស់លោកប្រើការអើគូនឹងបាញ់ចបិតកលយ៉ាងនៃលឹមស្រីស្រស់គូនោះជាគូពីទេវតាព្រះអនបព្រំជុំឲ្យបាច់ការឲ្យពោសាសាទុកាជ័យចំណែកព្រះអនលោកប្រាការឲ្យយើងពីកាយាចុងដដៃព្រះអនប្រាយើងពីអាត្មាឲ្យចោយតាចុងដដៃហែហោអមត្រក្រាំងកន្ត្រៃនោមលៀបនោមជ័យក៏លោកមេបាយល់ទេយល់ហើយណាម្ចាស់បងថ្ងៃនេះការកូនបន្ត្រាបន្ត្រីនៃលោកមេបាឯបងការបន្ត្រាបន្ត្រីមិនមែនការកូនបន្ត្រាបន្ត្រីទេណាអូនិយាយខុសទេបាទដែរបន្ត្រាបន្ត្រីរបស់លោកមេបាគឺអ្នកបណ្ឌិតចិនសុវណ្ណរិទ្ធនិងបញ្ញវិទ្យកល្យាណីស្រីគ្រប់លក្ខលឹមស្រីស្រស់អ្នកនាងទាំងពីរប្រអិនមានបរិបន្ទូលថាគូព្រេងនឹងគ្នា168ជាតិមកហើយណាអូនគូតាពេញដល់អតីតជាតិដល់បងអែបាទកូនកំមក៏ស្រស់កូនកំឡោះក៏សង្ហាចាបងមើលទៅកូនកំមខ្ញុំស្មានតែម្ចាស់មានរង្វាន់មេដាយមាសខាងទេវ៉ាន់ដូកាលពីឆ្នាំមុនអូបាយឈឹមថាប
ដូចចែសនស៊ីមីណាដូចប៉ិនកោកមុំដូចកពួរដូចកោកមុំស្អាតជាចាដូចកោកឡោះមើលដល់កោកឡោះក៏ដឹងដែរអ្នករៀនអ្នកសូនណាចាបងអ្នកសក់ឈរឈរយើងច្រើនតែណាំបកកែកណិតជាអត់តោះតាមម្នាក់តោះមើលឃើញណាមើលឃើញមើលបដាបដាអត់ញ៉ៅរូបថតមកយកមិញអូញ៉ៅជារូបថតណាព្រោះអ្នកមានបនអ្នកមានរាសីខ្ពស់ចឹងបើអិនសាតបញ៉ៅរូបសក់ថតសាយឋានទេវតាណាដឹងឮទាំងអស់គ្នាណាអូចាំតាសវណ្ណរិទ្ធហើយនឹងអ្នកស្រីស្រស់នឹងរៀបគោលការចាបងលោកមេបាខ្វះទេអូនហើយមានពេជ្រមកអូឡាំពិកលោកមេបាមានទាំងអស់ហ្នឹងចាតែប៉ុន្តែលោកគុំសំចង់បានរបស់ត្រៃមាសក្រាប្រាក់ជារបស់ទឹកណាអូនទេវតាយកទៅចងដៃឯបងហ្នឹងហើយអូនមើលកូនកន្លោះក៏ដឹងតែបកកែរលុយដែរចាហើយបកកែសំមើលធម្មតាបងឯងដឹងថាបកកែសំអ្នកបកកែសំចៃអូនមើលតែភ្នែកដឹងហើយបើមកឲ្យអស់ទេអត់ចាំចៃតាមពីភ្នែកឡើយគេដឹងថាខ្លួនគេអាយុជាង100ឯណោះចាព្រោះហើយគេអត់ហ៊ានបើពីឥឡូវទៅខ្លាំងទេគេសំចៃខ្លាច90ឆ្នាំទៀតមើលលុយលែងឃើញតែទូទៅចឹងកាត់ចាំបើទីគេចឹងចាហើយភ្នែកតូចតូចចឹងមិនអននេះណាមិនអនទេបងមកអ្នកខ្លាចគេថាភ្នែកតូចខំតែខ្ញុំអត់ខំទេអាដាមមួយទីអត់ខំសោះបងភ្នែកតូចមានគុណសម្បត្តិ3យ៉ាងអូភ្នែកតូចនេះមានគុណសម្បត្តិទៀតបាទ3យ៉ាងទី1អីបងតែអីយទី1ជីកម៉ូតូតាមផ្លូវដីមិនងាយហើយចូលផ្នែកយើងចុះទេអូល្អមែនបងទី2ចាទី2ខំនឹងគេក៏គេមិនងាយដឹងតែយើងខំដែរព្រោះយើងខំនឹងប្រឹងបើកផ្នែកសម្លាប់គេអស់ហើយបានប៉ុណ្ណឹងចាគេដឹងថាយើងខំទីទី3ទី3ផ្នែកគ្រាប់គុំគុំយ៉ាងម៉េចទៅទីណាមានលោកមានលោកពេចអីចឹងគេចាំឲ្យវត្តចាំម៉ូយមកចឹងម៉ូយអត់ទាន់មកចែកដល់លោកមកផាំងលើបាវអ៊ីក៏ចោលចូលតអត់ហ៊ានលួចដែរហើយបើអត់ហ៊ានលួចមិនទុកចិត្តផ្នែកប្រឹមចឹងដល់លួចឲ្យភ្ញាក់មិនមែនចឹងផ្នែកហ្នឹងផ្នែកគ្រាប់គុំហ្នឹងបងគុំសម្បត្តិបានចាចាបងចឹងអ្នកទៅហេងកូនប្រឡោះឲ្យកូនប្រមុំដូចចឹងដែរជាស្រីគ្រប់លក្ខគ្រប់លក្ខកំពូលនារីគ្រប់លក្ខណាចាបងខ្ញុំមិនមែនប្រសើរលេងសើចទេគឺនិយាយដោយពិតឃើញលោកប៉ាអ្នកម៉ាក់ហ្នឹងមើលទៅយើងខ្មែរចិត្តដែរហើយប៉ុន្តែគួសមល្អណាស់អូនដូចកូនកំពុងកូនកលាស់អីឃើញបងសិតជំនាញសួរខ្ញុំឆ្លាតណាស់ដោយសិលធម៌ល្អណាស់កំរររដែរណាហើយជួបចឹងសบายចិត្តណាស់លោកប៉ាអ្នកម៉ាក់អើយអរគុណហើយគោរពឆ្លាតណាស់ម៉ាក់ប្រហែលជា20អត់បានកក់មួយទិញ20ដឹងហើយម៉ាក់20ទីដូចតែអត់យកលុយកក់ហ្នឹងខ្ញុំតែថាមិនចឹងហើយការងារគឺប្រកបជាហេតុនេះបានយើងគូទៅមាននៅកន្លោលវេទិកាកាត់សក់នឹងរាល់ថ្ងៃសិនតែមានថ្ងៃសម្រាប់ទេចា៎បើតែធ្វើមិនតម្រូវការបងប្អូនចា៎ហើយតោះជួបលោកបិមាលោកបន្តីតលីលោកចាត់ល្អចង់តែរកអានតតមុខនោះមួយទាំងពីរមួយភាសាមួយភាសាសុខសប្បាយទាំងអស់គ្នាមួយរួមអានគ្នាសិនថាមិនចង់យកលុយផងចាក់ថ្ងៃទីលេងទីម៉ែនទីម៉ែនចាចាក់អៀនមុតណាអៀនម៉ែនម៉ែនអើចាំឥឡូវម៉ែនទៅចង់គ្រាប់អានចង់យកលុយហ្មងអត់ចង់យកហ្មងចង់ជួយចងដៃឲ្យក្មួយក្មួយរស់ស៊ីមានបានអូចាំមករោងនឹងបាច់យកលុយទេចាំសុំឲ្យមាត់ខ្ញុំឆត់ឲ្យក្មួយក្មួយរស់ស៊ីមានបានសាគុំសាគុំសាគុំមួយហេងហេងណាមួយណាហើយណែនេះណាទេវតាមេទេវតាខ្យល់ឲ្យនាំគ្នាពងវៀងភ្លៀងទៅធ្លាក់នៅឯណាឆ្ងាយសមុទ្រទៅកូនធ្លាក់នៅនេះហើយបើចង់ភ្លៀងចាំមើលលោកមេបាប្រមូលលុយទៅដល់ផ្ទះសិនចាំភ្លៀងទៅអានេះក៏ទៅមកជួបហ្នឹងមានតែម៉ោង2:10ទៅហើយចិត្តឬរាំងព្រោះមានរោងការស្អែកទៅជួលខ្ញុំដែរអានេះគ្នាអ្នកស្អែកទៀតនេះសុំបែកភ្លៀងក៏កាត់គូដែរណា
ណាគុំអញ្ចឹងគាត់ឲ្យតែជាជុំអញ្ចឹងដូចអញ្ចឹងល្អតែជាជុំហ្នឹងគាត់ធ្វើល្អណាគាត់ណែក្តៅចောက်ឆេះថ្ងៃនេះអូយបើអិនក្របដាក់ឆាត់ពីលើឲ្យគេហៅឆាត់មង្គលគាត់ទៅដល់នាងអ្នកទាំងពីរតែជាជុំអញ្ចឹងអានោះក៏អបអរដែរតែបើអិនញឹមអបអរសាទរអ្នកទាំងពីរហើយខ្ញុំអ្នកកាត់សក់ក៏មិនបាច់យកលុយដែរចាសូមលេងតែឯងគាត់មកចាខ្ញុំធ្វើសាក់សៃឲ្យបាត់ដល់រាប់តែលុយដែរចាំតែប្អូនទៅលេងចាតែនិយាយលេងទៅទេក៏ប៉ុន្តែអារឿងអត់យកលុយចង់តែអត់ដែរប៉ុន្តែចេះយើងក៏ចង់តែអត់ទេត្រូវតែអត់យើងបាននិយាយគ្នាហើយថាតម្លៃម្នាក់ប៉ុណ្ណោះហើយនិយាយពីផ្ទះមកហើយមកដល់នេះបែរជាមិនយកនាំឲ្យបងប្អូនណាសុខគីនិយាយអត់ពិតត្រឡប់ត្រឡិនម្ដងយកម្ដងអត់បានដៃម្ដងដៃអញ្ចឹងចែអធិស្ឋានមករូងនេះខ្ញុំទ្រាំយកទៅទើបតលហើយអត់លុយទ្រាំយកតែទើបតលទៀតចាំការកូនក្រោយបងឯងចាំការកូនក្រោយឈ្មោះសួរប៉ាម៉ាក់មើលទៅសល់កូននៅសល់ម៉ាក់ទៀតលោកប៉ាខាងអ្នកម៉ាក់ទៅសល់ខាងប៉ាម៉ាក់កាកូនកន្លងនឹងទៅម៉ាក់ទៀតប៉ាប៉ានឹងម៉ាក់នឹង5ទៀតកូនម៉ាក់ទៀតចាំប៉ានឹង5ទៀតនោះបងជើងបងជើងអាម៉ាក់ទៅឡោះខាងនឹងប្រុងយើងអត់យកលុយទាំង5ហ្មងឯងអត់ទេអត់យកលុយ2ឯទៅមើលឥឡូវសួរម៉ាក់ប៉ាកូនខ្ញុំនៅម៉ាក់ទៀតម៉ាក់ប៉ាដល់ប្រាំដែរល្អណាស់ម៉ាក់ប៉ាស្អាតម៉ាក់កូនស្អាតស្អាតចឹងបានមាន10ទៀតក៏ល្អដែរធនធានអ្នកស្អាតច្រើនចាមើលម៉ាឡើយម៉ាបកើតឯម៉ាអូយទៅសើណាស់បងប្អូនគាត់មានកពួរពួរពួរទាំងអស់មែនដូចខ្ញុំឯងលេខ3អ្នកបងប្អូនម៉ាច់ខ្លះម៉ាច់ខ្លះកូនឯង4អ្នកមិនស្លទៅធំបន្លែមកព្រោះកូនខាងកូនកន្លះកូនប្រុសមើលមានគាត់ធំធំណាស់ល្អណាស់ឃើញដល់ចេញមកអូមើលថាអ្នកណាចង់រករឿងអីគាត់ទៅចុះពីលើឡានមកបាច់ទេទៅវិញហើយខ្ញុំមិនដឹងទេក៏មានប៉ុនប៉ុនណាស់នៃសប្រមាណ8អីណោះមានសុខភាពល្អមានតម្លាក់មានតែគេហៅថាមានកម្លាំងណាចាបងតែមិនភ្លេចទេឥឡូវចេះបាទលោកបិបាបងប្អូនប្រុសស្រីលោកតាងាយអាសោអាម៉ែអាប៉ែអធិអីទៅថាខ្ញុំអត់យកលុយនឹងគឺតាមមិនបន្ទោសខ្ញុំទេអាកឡោតាមបងប្អូនឲ្យតែបងប្អូនសុបាយចិត្តសូមបងប្អូនជលេងផ្ទះដៃមួយបើខ្ញុំអត់យកលុយសុបាយចិត្តសូមជលេងផ្ទះដៃមួយបាទអត់ខុសទេណាអើយតាកងតាម៉ាស្រុកគ្នាល្អណាស់ចាមកគេគ្នាចឹងល្អបងតែលោកជំទាវមានប្រសាសន៍ថាលោកជំទាវអត់ភ័យទេចាអត់អីទេអត់អីអូបើចឹងល្អសម្រាប់ចិត្តបើសម្រាប់តែផ្លាយភ្លេងនេះណាអាចារ្យឲ្យជូនគាត់ធម្មតាចុះចាជូនតាមការប៉ារ៉ាទីឈ្មោះល្បីនេះជូនតម្លៃគាត់ធម្មតាដែរតែអ្នកភ្លេងខាងខ្ញុំនឹងបាច់ទេណាចាបាទចឹងជម្រាបជូនម្ដងទៀតអបអរសាទរមួយដែលរីមង្គលការគូគេរោគ្នាឃើញសូមឲ្យសុខឲ្យសប្បាយអូតែជួបគូថ្ងៃក្រោយគុំដៅដូចពូដែរហ្នឹងឲ្យតែខ្លាចជាអង្គាលោកជំទាវទៅចាខ្ញុំគ្រាប់គាត់នឹងទឹកចំណាយថាឲ្យគេបានសុខបានសប្បាយទៅចេះតែហៅកាត់សក់ហាហោអញ្ចឹងណាចាបងដូចមកគូនោះគាត់ទៅតេស្តទៅអាមេរិកកងអើយទៅតេស្តទៅអាមេរិកគេថាភ័យកាលហ្នឹងអាមេរិកគេតាំងហ៎អាមេរិកគេតាំងគាត់ចាប់ដើមភ័យខ្លាចថាធ្វើតេស្តអត់ជាប់ទេកាលហ្នឹងគេតាំងដល់ពេលអញ្ចឹងថាអោបារមីទេផ្ដាវត្ថុស័ក្តិសិទ្ធិដែរបើសិនតែមាត់ខ្ញុំទឹកខ្ញុំកាត់សក់ខ្ញុំធ្វើអំពើល្អខ្ញុំសុចរិតមែនសូមមកគូនកំបុកធ្វើតេស្តបានជាប់ទៅអាមេរិកដូចជាដីប្រាថ្នាចាបងតែគេកាត់សក់ហ្នឹងថាអញ្ចឹងដោយថាបងប្អូនអាចជាអុកញ៉ាលោកជំទាវចឹងណាចាបាត់ប្រហែលជា4ឆ្នាំគាត់នៅដៃជួបគាត់កាត់សក់ហើយមិនដល់ដៃជួបគ្នាជួបរវល់គាត់ក៏រវល់តែមកជួបនៅកន្លែងលៀងឡានអូបងឯងជួបគាត់ដែរបាទបងប្អូនគាត់ស្គាល់អត់ខ្ញុំអត់ស្គាល់គាត់ក៏តាមបងឯងចាំខ្ញុំហ្មងហើយខ្ញុំចាំមិនអត់ខ្ញុំបងប្អូនច្រើនខ្ញុំម្នាក់ឯងចាំខ្ញុំជារងមុខដូចប្រហែលតែអ្នកបងណាបងឯងចាំខ្ញុំនេះសមត្ថផលឯងគេបងសមត្ថផលកូនអូមិនចាំថ្ងៃអូសមត្ថផលអូនប្រុសឲ្យសរទៅលុបលុបមើលណៅទៀតទៀតកូននឹងលុបលុបស្រាប់ហើយ
ណែបងហ្នឹងបងឯងកាត់សក់ឲ្យខ្ញុំបងឯងថាមិនថាឲ្យខ្ញុំធ្វើតេស្តជាប់គឺតាំងអើតាំងគេធ្លាក់ក្នុងអត់ជាប់តែខ្ញុំមួយមែនបងដូចទេវតាស័ក្តិសិទ្ធិមិនជួយថែអាសាមិនអីឲ្យមានដីជួយដឹងលឺងាត់បងឯងនឹងដូចថាទឹកបងខ្ញុំបានទៅអាមេរិកឥឡូវបានសិទ្ធិជាតិដែរមកនៅមកលេងក្នុងខ្មែរម្ដងហូតប្រព័ន្ធក្បាច់មកមកឲ្យបងឯងហ៎ពួកគាត់វាយុគសិនលុយកដាមរយឡើងណែណែណែទីទីចាស់ខ្ញុំឃើញគេហូតលុយចឹងចាស់អីវែងដាក់ដែរនេះខ្ញុំឃើញគេហូតលុយចឹងដឹងថាមិនទៅនិយាយថាយើងចង់បានរបស់គេធ្វើដើរយើងទូសាប់អត់លុយគេតែកបោមិនធ្វើរកធ្វើរៀងទៀតទៅយើងនៅដល់ដូចមើលមើលភ្លឺភ្លឺវិញថាឯងយើងកាត់សក់ឲ្យគេថាគេចឹងនេះយើងដូចថាចង់បានអាថ្លៃរង្វាន់នេះយើងទៅធ្វើចឹងទៅដើរមិនទូកាន់មកបាច់មកវែងប៉ុណ្ណេះប៉ុណ្ណេះតាតាខ្ញុំខ្ញុំក៏លេងព្រឹកចុះនេះធ្វើដើរមួយទៀតសប្បាយទេបងតាតាយឺតយឺតទេខ្លាចគេឈប់គេលេងខាត់បងចាំចាំមិនទៀតបងគេគេតាន់បងបងមានលុយសុំដូរ100មកបងខ្ញុំធ្វើរត់ព្រឹកសុំដូរលុយទេដូរអត់លុយរៀងរៀងឡានគាត់ចេញថ្ងៃឡានហ្នឹងប៉ុន្តែលុយបែរជាគាត់ជាប់លុយអីឡៅណាគាត់ជាប់លុយអីមិនដឹងទេប៉ុន្តែដល់ពេលហើយចិត្តទៅវិញគាត់ហាងខ្ញុំទៅហូបអីចឹងទៅគាត់ឲ្យបាន3000ដែរតាមនាំរបស់ពុនណាចឹងឲ្យខ្មួយមួយបានជាអុកញ៉ាលោកទៀវអីចឹងណាហើយដល់ពេលហើយជួបពូចឹងធ្វើតែដូចគេណាដូចគេទៅចាំដូចគេបាច់ឲ្យចាំដូចគេដល់គាត់តែខ្លាចឯងឲ្យមួយគាត់វល់លៀនណាតែមួយឆ្នាំមួយឆ្នាំចូលវល់លៀនហើយធ្វើចាំដូចគេមួយឆ្នាំឆ្នាំចូលពូរាប់ពាន់ចឹងមិនដែរចាមែនតាបងសាធុក៏ដល់មួយដែរចឹងតែខ្ញុំមករួមនៅខាងភ្លេងការនេះគឺថាអត់យកលុយទេមកហ្នឹងគឺអត់យកលុយទេនេះណាល្អណាស់បងនៅតែលេងចាដៃវិញទេណាមកអត់យកលុយអរមួយអរនេះបាទអូអូបងមកហ្នឹងអត់យកលុយទេបាទទៅវិញបានយកបាទចាទៅវិញបានយកព្រោះអត់ទាន់ចប់បងនិយាយដល់អត់និយាយចឹងបាទចេះកូនប្រុសកូនស្រីថ្ងៃនេះទៅខ្លាចជាប្រធានក្រុមហ៊ុនបើអិនដាក់ពលាមឲ្យចាត់ចែងទិពតាប្រមូលទិពតាប្រមូលលៀប្រមូលជ័យដើររកកន្លែងណាក៏ជួបផលជួបចម្រុងជួបចម្រើនដែរចាបងតែថ្ងៃនេះទៅខ្លាចជាប្រធានក្រុមហ៊ុនដែរក្រុមហ៊ុនឯណាបងក្រុមហ៊ុនចិនសវណ្ណរិទ្ធលឹមស្រីស្រស់ Co LTD Limited អូចាំឡើងជាលោកកន្ទៀវនោះអ្នកអុកញ៉ាហើយណាបងអាកំលោកអញ្ញាសវណ្ណរិទ្ធរកបានលោកជំទាវសីស្រអាហ្នឹងដែរលុយគេផ្ញើមកហ្នឹង7លានថ្ងៃហ្នឹងចំណូលបាន7លានឥឡូវលោកជំទាវលោកអញ្ញាហ្នឹងសម្រាប់ចូលមកផ្ទះសិនលោកក៏ដាក់ជំនាញគីហើយចាយកតាវិញលោកអញ្ញាដល់ព្រោះក៏ចង់ថាបីល្អទុកឲ្យប្រពន្ធនេះបានចំជាបរោះគ្រប់លក្ខមានលុយឲ្យប្រពន្ធទាំងអស់មានទុកខ្លួនឯងចាយខ្លះហ្នឹងណាទុកឡាដែរប៉ុន្តែគាត់ប្រធានធនាគារនៅក្នុងក្រុមហ៊ុនគាត់ប្រធានខាង Finance គឺនងជាណាខាងការហិរញ្ញវត្ថុលុយដែលផ្ញើចូលមកចូលបានតែចេញទៅវិញប្រប៉ែប្របានចេញហ្នឹងហើយទុកខ្លះខ្លះហ្នឹងផ្ទុំចំណាយត្រឹមត្រូវហ្នឹងហើយគឺចឹងបានវាអត់បាត់មុខបាត់ក្រោយគឺថាដឹកមកសល់គ្រប់សម្បត្តិឡៅម៉ាឡៅបងតែយើងខ្វាយហើយជ័យតាខ្ញុំតែបន្សំឡៅម៉ាយ័យតាចា៎យ័យតាតែខ្ញុំខ្វាយបើយើងបើវាតែខ្ញុំម៉ាក៏ត្រូវហៅបងហៅម៉ាបើយាយខំចិត្តអញ្ចឹងណោះចា៎ហើយខ្ញុំក៏មិនខ្មែរសតហើយមិនខ្មែរសតទេមើលសបល់អញ្ចឹងខ្មែរសតអូសបល់ឡាក់ខ្មៅសតហ្នឹងរៀបតាមត្រង់កងខ្ញុំមកពីស្រុកចិនសតហ្មងអត់មកចិត្តចិត្តឆៅតែម៉េចយាយខ្ញុំក៏ខ្មែរចឹងអាខ្ញុំយើងសង្កត់ខ្ញុំសអូយហើយចិត្តក៏មកឯងមកពីស្រុកចិនចឹងមិនបានតែកោនោះតែកោខ្មែរហ្នឹងឌួងហ្នឹងដាក់តាមខ្មែរទេនៅស្រុកចិនមិនឈ្មោះឌួងឯណាហើយឈ្មោះអីវិញយ៉ាងអូបងឯងចាទេយ៉ាងហ្នឹងក៏អ្នកខ្លាហានហើយក៏មិនចាហ្នឹងហើយខ្ញុំនៅនោះក៏មិនឌួងស្រុកគៀដែរនៅស្រុកចិនមកឯងមិនឈ្មោះឌួងស្រុកគៀហ៎ហើយឈ្មោះអីវិញយ៉ាងគៀអូយ៉ាងគៀនឹងជាកាងមែនទេយ៉ាងយ៉ាងអ្នកក្លាហានគៀគៀនឹងកូនកូនក្លាហានអូតែស្រុកចិត្តបងហ៎ខ្ញុំប
ងប្អូនទៅដូនមួយអាយ៉ាងគួហ្នឹងយ៉ាងគួទៅកាត់ហ្នឹងយ៉ាងគួដៃសៀវឡុងនេះហ្នឹងសៀវឡុងនេះឃើញខ្ញុំអេប៉ែអូតែបងឯងប៉ែអញ្ចឹងបងប្អូនម្ល៉េះចាអូចាគាត់ទៅហៅទៅហៅហៅថាម៉េចចឹងតែយើងហៅអីបាច់សួរមីងខាងណាដល់កំពីខាងម្ដាយចាបើគេហៅកោបាច់សួរមីងខាងណាមីងខាងឪចាគេហៅគ្រូគូខាងម៉ែបើគេហៅណែធាប៉ដៃអីចាអាប៉ែអញ្ចឹងទៅណែដៃសឹមអត់ដៃអឹមចាអាចាក់ដៃសឹមអញ្ចឹងណោះអាហៀមដៃអសោហោដៃអាចេគេហៅអានឹងអីយ៉ាកាត់ចិត្តមែនតាកុំឲ្យមកពីស្រុកចិត្តមែនបងអើមកពីស្រុកណាមកស្រុកចិត្តហ្នឹងហូជីមិញហូជីហូជីមិញស្រុកចិត្តបែរឯងកងមិញអូកងមិញណាកងមិញហូជីមិញលុយសុំមិញមិញដូចនេះចាំផ្លេចបាត់ហើយសុំចាំពីបន្លំហ្នឹងនេះបងឯងនិយាយចិត្តមួយកុំឲ្យមែននិយាយតែចិត្តចាំអូចិត្តចិត្តជួងដល់កងដល់ម៉ាខ្ញុំគេទៅមកពីស្រុកចិត្តណាជំរាបសួរគេថាម៉េចដែរចិត្តគេថានេះហ៎នេះហ៎ឲ្យដៃដែរខាងញោមកបលយ៉ាងនេះហ៎អូដាក់ដាក់ដាក់ចឹងដាក់ខាងណានេះហ៎អូនេះហើយចឹងញ៉ាំបាយញ៉ាំបាយជ្រក់ហ្វាន់អីយ៉ាមិនវាច្រើនខ្ញុំអត់សូវចេះកុំងើខ្ញុំនិយាយច្រើនកុំខ្ញុំព្រួលខ្ញុំនិយាយតែទីជីវចាំបាយបកកែទីជីវបាទបើទីជីវអានឹងសួរអត់មកឆ្លាញ់អូ100ពាក្យអីចេះបានពាក្យអីចេះដឹង100ណាអូ100ទេចាំបាទបាទម៉ាកុំចេះទីជីវដែរទេចេះហើយបើបើថាចេះទីជីវអូណោះបងស្រីលើកដៃបើថាកុំចេះណោះបាទបើបានបើចេះសុំមួយណៃសួរហុកគៀនវិញចាមិនឆ្លើយខុសមកទេមើលសោសោឯនឹងអាហៀចេះហីហីជួយប្រាប់ខ្ញុំផងហីអត់មានទេខ្ញុំសួរចាំទីជីវហ្នឹងឯងមិនទៅចង់ណាស្រួលមកមើលមកហែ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 ហែហែកាត់ខ្លួនខ្ញុំបាត់ឡើយហ្នឹងឥឡូវសួរចាំទីជីវហ្នឹងបាទចាំទីជីវញ៉ាំបាយថាម៉េចអង្គើមអេអង្គើមវៀតណាមណែជាបឹងញ៉ាំបាយជាបឹងញ៉ាំបបជាគួយញ៉ាំស្រាហេហេហេចិនណាស់ចេះខ្មែរហ៎ចេះខ្មែរហ៎ណាជាគួយជាគួយអូជាគួយជាគួយជាគួយគ្រូគ្រូបងគ្រូញ៉ាំស្រាជាគួយអើគៀមហឺជាគួយគ្រូគ្រូញ៉ាំស្រាញ៉ាំស្រាញ៉ាំស្រាជាជីវជាជីវជាជីវជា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 ជីវជាជាជាជីវគាត់ស្នាប់បានតបងបានគាត់សើចទៅស្នាប់បានហើយដឹងហើយហើយចាំញ៉ាំបង្គាគេថាម៉េចបង្គាជាហេមីតាហេមីនេះបង្គាក្រៀមឯងអានឹងក្រៀមជាយ៉ាហេអីយ៉ាហេអោបង្គាជាហេអីមិនបានជាហេហេបង្គាបង្គាចាំញ៉ាំមកញ៉ាំមកជាហឺមិនបានហឺហឺត្រៃអានឹងវានៅទឹកដែរវាត្រៃដែរហ្នឹងបើចឹងគេមិនហៅវាហឺចាំបើចិត្តញ៉ាំជ្រូកខ្វៃគេថាម៉េចជ្រូកខ្វៃជាសៀតើហេអញ្ចឹងបន្ទាខ្វៃវាខ្វៃជាសៀអាអាទៀអានឹងកងទៀអូចាំមន់មន់កូនជាសៀកូនចាំញ៉ាំកូនដល់គេថាម៉េចកូនជាអមអាំងអមនេះខ្មែរណាបងអើច្រឡំជាសៀគូអូកូនដល់ជាសៀគូសៀគូចាំបបប្រហុកចំហុយប្រហុកចិនអត់មានទេអត់មានប្រហុកទេជាបលរហុកបងបងហុកបើចាន់អត់មានប្រហុកផងចាន់មានប្រហុកតែយំទូឲ្យកងខ្ញុំមកចានកងខ្ញុំលើកហាត់លើកហាត់អាក្រពះអូបងជាអាជាមីឡាអុយអុយអេអូមកជាជាមីឡាអុយនេះថាម៉េចបងបងជាណាតែខ្ញុំមិនហូបទេអាជាមីឡាហ្នឹងហូបមិនចូលទេអុយអុយអូមកពីកងម៉ែជាភាសាហ្នឹងអត់ហូបប្រហុកផងនិយាយចឹងបន្លែចឹងថាម៉េចបន្លែបន្លែខ្ញុំចំណាំមើលកងខ្ញុំឲ្យតែលឺសូរគាត់និយាយឆាយឆាយហ្នឹងបន្លែហើយស្អីខ្លាំងយើងខិនឆាយ
ជីឆាយជីឆាយបែកឆាយបែកឆាយណាគ្រូឆាយគ្រូឆាយតាំងឆាយតាំងឆាយគេញ៉ាំបន្លែទាំងអស់ហើយនឹងចាប់ឆាយហេហេចាប់ឆាយសឡទេចាប់ឆាយសឡមិនសឡដាក់បន្លែចាប់ឆាយមានមូលហេតុគេហៅចាប់ឆាយមកវិញមកគេរាប់ដែរឯណោសាស្រីងៅលាក់ឈិតពួយកោចាប់ចាប់ដប់ឆាយបន្លែបន្លែដប់មុខចូលគ្នាចាប់ឆាយអឺអឺយើងបែបបានមួយចឹងច្រើនទៀតតាមមើលរាជរាការកូនយកយកទៅដល់ចិនហុងកុងឲ្យបើនៅតែកាត់សោះអស់ដល់ទៀតហើយបងឲ្យតែត្រូវថ្លៃចាឲ្យត្រូវថ្លៃចែអូនឯងពេលវេលាយើងខ្លីណាស់ឥឡូវម៉ោង10បាត់ទៅហើយបើកំពុងតែសប្បាយអារឿងសប្បាយនឹងលឿនណាស់សូមឲ្យភាពសប្បាយរីករាយនេះមានតាមគ្រប់ក្រុមគ្រួសារលោកតាលោកយាយបងប្អូនទាំងអស់ជំនិតនិរន្តរ៍ឲ្យគុំភ្លេចសុខគីថ្ងៃក្រោយមានកម្មវិធីការកូនការអីហ្នឹងគឺថាខ្ញុំអត់ឲ្យទាស់ចិត្តទេមកបំរើលោកសម្បាឲ្យកាត់សក់ម៉ាច់លោកសម្បាចង់កាត់មកប្រហែលប្រហែលមកប្រហែលប្រហែលចង់ឲ្យលោកបែកទឹកមុនអីមិនក៏បានដែរអត់ទាស់ទេខ្ញុំអត់មានរត់ពី3រោងទេនៅតែម្ដងទេចា៎គេល្បីទៅរត់ឆ្លេងឆ្លាពី3រោងអានឹងតាមគេរត់កើតតែខ្ញុំមិនជិះម៉ូតូជិះឡានអីខ្ញុំអត់សូវហ៊ានលឿនទេល្មមល្មមសុខតិភាពជាតំបងចា៎បង Safety first លែងលោកលែងលុនណាពីមុនមកធ្លាប់កាត់ពីរោងឥឡូវលែងតែម្រោងគេអត់លោកអត់លុនទេវាសើតែម្រោងទៅគាត់ថាអើតម្លៃវាថែមជាងមុនពាក់កណ្ដាលអេអត់លោកវាថែមជាងមុនពាក់កណ្ដាលតែមុនយើងម្រោងទៅទៀតណាម្រោងតែ300ចឹងទៅឥឡូវយើងពីរោងយើងយកតែឥឡូវពីរោងយើង300ម្រោង300ពីរោង600ចឹងណាឥឡូវយើងយក600យើងនៅម្រោងនឹងដើមបាយទឹកអីហ្នឹងទៅមិនចំណេញបាយរត់ចូលរត់ឡើងតែអីលោកមិនបានលោកទៅខ្វល់អីលុយមកប៉ុណ្ណឹងក៏ថាឲ្យចុះធ្វើម៉េចកុំឲ្យតែបាក់មុខគាត់មកដល់ទឿនបញ្ញាបញ្ញលអូជៀបថតថតឲ្យលឿនអីអីឲ្យលឿនហើយគ្នាត្រូវការក៏ស៊ីដែរជៀបថតគ្នាបានតែប៉ុណ្ណឹងដែរឈប់ថតនេះបានហើយចាបានអីចាំកូនមកកាមេរ៉ាវីដេអូហ្វ្រីហ៎ចា៎បើកាមេរ៉ាចុចទៅកាមេរ៉ាចុចទៅគឺឲ្យសញ្ញាមកបងឲ្យសញ្ញាមកបងចុចទៅសុំប្រាក់ប្រាក់អូអត់ទៅចុចទៅសូនច្រើនប្រាក់ទៅគិតលុយប្រាក់តែយើងដែរណាបងព្រេហ្នឹងហ៎ហើយមកខាងណាក៏ថាហេសុភាមកវាយតាស័យសោះយកលុយឲ្យឯងដែរវាខ្ញុំនិយាយលេងតែគាត់ក៏និយាយលេងដែររាប់អានទៀតសុំឲ្យហេគាត់ចង់ចាញ់គាត់ក៏និយាយឯកូនប្រុសកូនស្រីចឹងណាមួយណាចាំដៃគ្នាចម្រុងចម្រើនសកលកើតសកលសុបាយដូចពូថាចឹងឲ្យសុខសុបាយហើយហេងហេងឲ្យឆ្លាយជារបស់ញ៉ារបស់ទៀវជួបពូកំពេញទៅដូចគេនោះណាឥឡូវចេះយើងនាំអ្នកកំដរស្កប់សំខាន់ចាមកកំដរកូនប្រុសកូនស្រីជាណាក៏ជាស្រីគ្រប់លក្ខណ៍ប្រុសគ្រប់លក្ខណ៍ដែរមកកំដរកំពូលបរិបគ្រប់លក្ខណ៍និងនារីគ្រប់លក្ខណ៍បើចេះទៅរត់ពីណាបានស្អាតស្អាតល្អណាអូនចាបងអ្នកនេះទី1បើដាក់ឈ្មោះឲ្យពលាកែទទួលយកទេទៀតជំរាបសួរចាកែរតនៈជាទីគោរពជាទីស្រឡាញ់របស់ពិភពលោកអ្នកណាក៏ចូលចិត្តដែររតនៈពេជ្រណាមួយចាពលាខ្លាញ់ពេជ្រណាអ្នកនេះទី2អ្នកនាងកងកងជារង្វង់មូលមូលបងមូលអូនកូនតាកងម៉ាបែកអាមេអធិអានេះអសោសុខសบายងប់នេះយកទេមើលគួយស្រីទី3តូចច្រឡឹងណាបើអត់ដាក់ឈ្មោះអ្នកនាងមានទួលយកទេមើលយកឡើងទីបញ្ជី160ជាងវិញហ្នឹងតាំងខាងចេះច្បាស់ហ៎បងដល់ធ្លាក់ដៃកាលជុំឯងយកលោកថាទៅពេលទៅទៅនេះខ្លាំងទេវតាចេះលោកទេលោកប្រុសដើម្បីកណ្ដោអ្នកប្រុសទី1មកបណ្ឌិតជ័យមានសួរជ័យនេះជ័យឈ្នះអស់មានសត្រូវអ្នកប្រុសទី2មកបណ្ឌិតសួរមានសួរស្ដីមានបញ្ជាប្រៃអ្នកប្រុសទី3មកបណ្ឌិតមានមាននេះគឺមានបានមានទិសេស្អាតប្រកបទៅណជា verb ស្មើនឹង verb to be ឬ verb to have មានលុយមានឡានមានបានមានចម្រុងមានចម្រើនមានច្រើនមានប្រាក់អញ្ចឹងណាទទួលយកសាទូអូនឥឡូវចុះដល់ដីទៅព្រោះអីពេលវេលាយើងមានកំណត់ណាមានមិត្តលោកបាច្រើនណាខំតាមម្ចាស់អូនមកបងជាមួយ
ានប្រែកលាណោមរបស់មានលក្ខជូនមិនបានដាក់ដល់ដៃលោកមិនបានប្រើការទៅការមានការប្រាក់ពិតដោយមាត់ប្រកបដោយថាមែនអត់បើមែនបានគេបន្ទាល់ជាទូលីពូសុខោសទ្ធិធនញារបស់មានលក្ខមានជាដល់ដៃហើយសូមគ្រប់ជួយលោកអាចារ្យអង្គួយរកផ្លូវចូលឃើញអត់ទេ